ថ្ងៃនេះមានរបស់ពិសេសមួយគឺរស្មីដោះលើរស្មីហ្នឹងហើយហើយបដោះមកគឺវាឡើងកូននប់មួយតែម្ដងហ្នឹងហើយហើយនេះតាន់ហ្នឹងហើយសៃនេះតាន់ស្អាតមែនតើខ្នាតបតោងហ្នឹងហើយថ្ងៃនេះមានរបស់ពិសេសមួយគឺរស្មីដោះលើរស្មីហ្នឹងហើយហើយបដោះមកគឺវាឡើងកូននប់មួយតែម្ដងហ្នឹងហើយហើយនេះតាន់ហ្នឹងហើយសេនេះតាន់ស្អាតមែនតើខ្នាតបតោងហ្នឹងហើយថ្ងៃនេះមានរបស់ពិសេសមួយគឺរស្មីដោះលើរស្មីហ្នឹងហើយហើយបដោះមកគឺវាឡើងកូននប់មួយតែម្ដងហ្នឹងហើយហើយនេះតាន់ហ្នឹងហើយសេនេះតាន់ស្អាតមែនតើខ្នាតបតោង